ទស្សនិកជនជាទីមេត្រីរដ្ឋសភាប្រកាសលទ្ធផលការចូលរួមមហាសន្និបាតសហភាពអន្តរសភាលើកទី141កាលពីថ្ងៃទី13ដល់ថ្ងៃទី17ខែតុលាឆ្នាំ2019និងកិច្ចប្រជុំពាក់ព័ន្ធនៅប្រទេសហ្សេប៊ីគណៈប្រតិភូជនគពូសភាកម្ពុជាដឹកនាំដោយលោកស្រីកតិសង្កហបណ្ឌិតខុនសុដារីអនុប្រធានទី2នៃរដ្ឋសភានិងជាប្រធានក្រុមសភាជាតិកម្ពុជានៃអ្នកនយោបាយសភាស្ត្រីបានចូលរួមមហាសន្និបាតសហភាពអន្តរសភាហៅកាត់ថា IPU លើកទី141កាលពីថ្ងៃទី13ដល់ថ្ងៃទី17ខែតុលាឆ្នាំ2019នៅទីក្រុងបែលក្រាដសាធារណរដ្ឋសេប៊ីក្នុងឱកាសនៃមហាសន្និបាតនេះលោកស្រីម៉ាចាសូកូវិចប្រធានរដ្ឋសភានៃសាធារណរដ្ឋសេប៊ីត្រូវបានមហាសន្និបាតជ្រើសតាំងជាប្រធានមហាសន្និបាតសហភាពសភាអន្តរសភាលើកទី141អមដោយលោកស្រី Gabriela Cuevas Baron ប្រធានសហភាពអន្តរសភានិងអគ្គលេខាធិការ Martin Chungrong មហាសន្និបាតមានសមាជិកចូលរួមចំនួនជាង 2,000 នាក់មកពី149ប្រទេសក្នុងនោះមានប្រធានសភាចំនួន70នាក់និងអនុប្រធានសភាចំនួន40នាក់និងសមាជិកសមាជិកាសភាក្នុងនោះមានសមាជិកសភាវ័យក្មេងចំនួន 17% និងសមាជិកសភាជាស្ត្រីមានចំនួន 30% រួមទាំងសមាជិកសង្កេតការនិងអង្គការដៃគូមួយចំនួនសូមចូលទៅដូរខាងក្នុងបន្តិចណាឥឡូវនេះលោកអ្នកមិនបាច់ពិបាកត្រៀមលុយរីសម្រាប់ការទូទាត់ថ្លៃសេវាឡានក្រុងនិងកាណូតទៀតទេលោកអ្នកអាចធ្វើការទូទាត់តាម Acredia Unity ទាន់ចិត្តដែលជាវិធីបាយថ្មីទូទាត់ចំនួនសាច់ប្រាក់សុទ្ធលឿនរហ័សងាយស្រួលដោយមិនប្រើពេលវេលាយូរសម័យសម្ដេចតេជោជឿនលឿនហើយទំនើបអញ្ចឹង